សូមស្វាគមន៍មកកាន់ព័ត៌មានសេដ្ឋកិច្ច Update Today ប្រាំខែឆ្នាំ2024នេះពាណិជ្ជកម្មទ្វេភាគីកម្ពុជាបារាំងមានទំហំទឹកប្រាក់ជាង200លានដុល្លារសហរដ្ឋអាមេរិកពាណិជ្ជកម្មទ្វេភាគីកម្ពុជាបារាំងក្នុងរយៈពេល5ខែឆ្នាំ2024នេះមានទំហំទឹកប្រាក់ជាង206លានដុល្លារសហរដ្ឋអាមេរិកនេះជាតួលេខដែលកើនឡើងជាលំដាប់គ្រាដែលឆ្នាំ2023ពេញមួយឆ្នាំមានទឹកប្រាក់តែជាង500លានតែប៉ុណ្ណោះនៅសន្តិគម Sofitel ភ្នំពេញនាព្រឹកថ្ងៃទី8ខែកក្កដានេះសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាបារាំងនៅតែជាដៃគូពាណិជ្ជកម្មនិងវិនិយោគធំជាងគេមួយនៅកម្ពុជាក្នុងចំណោមបណ្ដាប្រទេសនៅអឺរ៉ុបហើយការវិនិយោគរបស់បារាំងបានរួមចំណែកបង្កើតការងារការផ្ទេរជំនាញនិងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធដែលបង្កើតជាមូលដ្ឋានគ្រឹះសម្រាប់កំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពនៅកម្ពុជាក្រុមហ៊ុនបារាំងជាច្រើនដោយរាប់ចាប់ពីសហគ្រាសពហុជាតិរហូតដល់សហគ្រាសធុនតូចនិងមធ្យមបានបង្កើតមូលដ្ឋាននៅកម្ពុជាដូចជា Wangsi Total Energy Red Bank និងសហគ្រាសធុនតូចនិងមធ្យមជាច្រើនទៀតដែលគ្រប់គ្រងដោយធរជនបារាំងសម្ដេចធិបតីបានបញ្ជាក់ថាបារាំងបានផ្ដល់ជំនួយបន្ថែមទៀតដល់កម្ពុជាលើវិស័យអតិភិបចំនួន3គឺទឹកស្អាតធម្មពលនិងការបណ្ដុះបណ្ដាលវិជ្ជាជីវៈក្នុងទំហំទឹកប្រាក់215លានអឺរ៉ូឬប្រហែល235លានដុល្លារអាមេរិកដើម្បីគ្រប់គ្រងដល់ការវិនិយោគរបស់កម្ពុជាទៅជាសេដ្ឋកិច្ចរីកលូតលាស់ប្រកបដោយចីរភាពបរិយាបន្នស្របតាមយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលកម្ពុជាគន្លងសេដ្ឋកិច្ចដ៏រឹងមាំនិងមានភាពធន់នេះដែលត្រូវបានព្យាករក្នុងរង្វង់ 6% នៅឆ្នាំ2024នេះបានជំរុញឲ្យកម្ពុជាជាគោលដៅវិនិយោគដ៏លេចធ្លោមួយនៅក្នុងចំណោមទីផ្សារដែលតកំពុងរីកលូតលាស់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍កម្ពុជាបើកឲ្យហ្វីលីពីនវិនិយោគបាន 100% លើស្រូវអង្ករខ្មែរខណៈប្រទេសនេះជាម៉ូយទិញអង្ករថ្មីបំផុតខណៈដែលហ្វីលីពីនទើបក្លាយជាអ្នកទទួលទិញអង្ករថ្មីបំផុតមួយពីកម្ពុជានោះសម្ដេចតេជោហ៊ុនសែនស្នើឲ្យហ្វីលីពីនបោះទុនវិនិយោគលើវិស័យស្រូវអង្ករនៅកម្ពុជាហើយបណ្ដាក់ទុនបាន 100% អាចប្រមូលទិញស្រូវម៉ាស៊ីនកិនវេចខ្ចប់ស្តុកនិងនាំចេញទៅហ្វីលីពីនផ្ទាល់និងប្រទេសផ្សេងៗទៀតបានសម្ដេចតេជោប្រធានព្រឹទ្ធសភាកម្ពុជាបានលើកឡើងទៅកាន់ភៀគីហ្វីលីពីននៅក្នុងជំនួបផ្ទាល់ជាមួយនឹងឯកអគ្គរដ្ឋទូតហ្វីលីពីននៅព្រឹកថ្ងៃទី8ខែកក្កដាឆ្នាំ2024នេះថាហ្វីលីពីនគួរតែពិនិត្យនិងច្បាមយកឱកាសវិនិយោគនៅកម្ពុជាជាពិសេសនៅក្នុងវិស័យផលិតស្រូវអង្ករដោយវិនិយោគិនពីហ្វីលីពីនអាចមកបណ្ដាក់ទុនបាន 100% នៅកម្ពុជារៀបចំជាយន្តការប្រមូលទិញស្រូវម៉ាស៊ីនកិនស្រូវវេចខ្ចប់ស្តុកហើយនឹងនាំចេញអង្ករទៅកាន់ប្រទេសហ្វីលីពីនក៏ដូចជាទៅកាន់បណ្ដាប្រទេសផ្សេងៗទៀតសម្ដេចអះអាងបែបនេះដោយមានជំនឿចិត្តខ្លាំងទៅលើថាកម្ពុជានិងហ្វីលីពីនត្រូវតែទាញយកសក្តានុពលពីសេដ្ឋកិច្ចពីកិច្ចព្រមព្រៀងតំបន់ពាណិជ្ជកម្មសេរីអាស៊ាន AFTA និងកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចតំបន់គ្រប់ជ្រុងជ្រោយ ASEAN ព្រោះកិច្ចព្រមព្រៀងទាំងនេះក៏បានជួយឲ្យទំហំពាណិជ្ជកម្មរបស់បណ្ដាប្រទេសដៃគូរបស់កម្ពុជាទទួលបានផលប្រយោជន៍ច្រើនដូចគ្នាបាននិយាយពីការនាំចេញនេះកម្ពុជាទើបតែបានចាប់ផ្ដើមនាំចេញអង្ករជាលើកដំបូងទៅប្រទេសហ្វីលីពីនកាលពីដើមឆ្នាំ2023នេះតែប៉ុណ្ណោះបន្ទាប់ពីហ្វីលីពីនបានដូរគោលនយោបាយនៃការនាំចូលអង្ករព
លគឺពីការនាំចូលតាមរយៈរដ្ឋមកឯកជនវិញក្រៅពីនោះកម្ពុជាបាននាំចេញអង្ករទៅកាន់គោលដៅ62ប្រទេសផ្សេងទៀតរួមមានបណ្ដាប្រទេសនៅក្នុងតំបន់អឺរ៉ុបចំនួន26ប្រទេសរួមមានចិនហុងកុងម៉ាកាវប្រទេសក្នុងតំបន់អាស៊ានរួមទាំងទីមួរខាងកើតនិងគោលដៅ27ប្រទេសផ្សេងទៀតរួមមានអាហ្វ្រិកមជ្ឈិមបូព៌ាអាមេរិកកាណាដាអូស្ត្រាលីញូហ្សេឡង់ជាដើមផែនការថ្មីរបស់ក្រសួងកសិកម្មឈ្មោះកណ្ដាលលែងមានឱកាសទម្លាក់ថ្លៃតាមចិត្តហើយផែនការកសិកម្មថ្មីនឹងកាត់បន្ថយការពឹងផ្អែកលើឈ្មោះកណ្ដាលផលិតផលកសិកម្មរបស់បងប្អូនកសិករដែលចូលរួមក្នុងសហគមន៍កសិកម្មទំនើបនិងទទួលបានការតបជួបកសិដ្ឋានមកកាន់ទីផ្សារដោយផ្ទាល់តែម្ដងអ្នកនាំពាក្យក្រសួងកសិកម្មបានចុះរៀបចំខ្សែច្រវាក់តម្លៃថ្មីនៃសហគមន៍កសិកម្មទំនើបនៅក្នុងស្រុកត្រាំកក់ខេត្តតាកែវដោយបានប្រមូលផ្ដុំកសិករដែលដាំដុះបន្លែឲ្យមកចងក្រងគ្នាជាសហគមន៍តែមួយហើយទទួលបានបច្ចេកទេសដាំដុះនិងមានកិច្ចសន្យាកសិកម្មយ៉ាងត្រឹមត្រូវយោងតាមបណ្ដាញទំនាក់ទំនងសង្គមរបស់លោកខំភីណងអ្នកនាំពាក្យក្រសួងកសិកម្មបង្ហាញថាក្រុមការងារសំខាន់ត្រូវបានរៀបចំរួចរាល់ហើយដោយប្រមូលកសិករឲ្យចូលក្នុងសហគមន៍កសិកម្មទំនើបដែលនេះគឺជាផែនការអាជីវកម្មថ្មីរបស់សហគមន៍ដើម្បីជួយបងប្អូនកសិករដូចជាលក់មុនដាំគឺការរកទីផ្សារទុកមុនហើយតម្រូវឲ្យកសិករធ្វើផលិតកម្មទៅតាមកិច្ចសន្យាក្នុងតម្លៃប្រកួតប្រជែងមួយដែលសមស្របដែលវានឹងជួយឲ្យពួកគាត់មានទីផ្សារស្រាប់មុនពេលប្រមូលផលមកដល់ផែនការកសិកម្មទំនើបនេះទៀតសោតក៏នឹងតបជួបកសិដ្ឋានដាំដុះបន្លែទាំងអស់ដែលចូលជាសមាជិកមកកាន់ទីផ្សារដោយផ្ទាល់កាត់បន្ថយការឆ្លងកាត់ឈ្មួញកណ្ដាលមិនបារម្ភរឿងថ្លៃឡើងចុះលើមាត់ឈ្មួញនិងមានការពង្រីកច្រកចែកចាយកាន់តែធំទូលាយហើយខិតមុខចិត្តអ្នកទិញតាមរយៈក្រុមហ៊ុនដឹកជញ្ជូនរួមមួយក្រៅពីប្រែក្លាយពីការដាំស្ពៃក្រញាញ់តែមួយមុខជាលក្ខណៈគ្រួសារនិងប្រមូលផលដំណើរគ្នានោះមន្ត្រីជំនាញកសិកម្មបានពិនិត្យលទ្ធភាពនិងផ្ដល់វិធីសាស្ត្រឲ្យកសិករទាំងនោះងាកមកផលិតបន្លែចម្រុះចំនួន4មុខផ្សេងទៀតក្នុងទំហំធំមានសេដ្ឋកិច្ចមាត្រដ្ឋានដោយដាំឆ្លាស់គ្នាប្រមូលផលថេរជារៀងរាល់ថ្ងៃសូមបញ្ជាក់ថាដើម្បីចូលជាសមាជិកសហគមន៍កសិកម្មទំនើបនេះតម្រូវឲ្យកសិករតាក់ទងទៅមន្ត្រីជំនាញកសិកម្មដើម្បីស្វែងរកឱកាសចងក្រងជាសហគមន៍ដែលមានកិច្ចសន្យាផលិតផ្គត់ផ្គង់និងទិញលក់ជាក់លាក់ត្រឹមត្រូវសហគមន៍នេះនឹងជួយស្ដារបញ្ហាកសិកម្មបានរាប់ចាប់តាំងពីការចាប់ផ្ដើមដាំដុះដំបូងរហូតទៅដល់ប្រមូលផលចេញទៅកាន់ទីផ្សារផងដែរសូមអរគុណចំពោះការតាមដានទស្សនាព័ត៌មានសេដ្ឋកិច្ច Update Today